មិនថាសម័យណាមនុស្សឬទេវតាអិនព្រំទោះបីជាអ្នកមានទ្រព្យអ្នកខ្លាំងឬជាអ្នកឆ្លាតពូកែទៅយ៉ាងណាក៏ដោយដែលអាចរួចខ្លួនបានគឺសត្វតែចេះសម្របចិត្តជាមួយនឹងធម្មតាធម៌ទាំងអស់ដែលអ្នកដែលឈ្នះនៅទុកទាំងពួងបានគឺមានបែបតែម្យ៉ាងដូចគ្នាបានដល់ការមិនប្រកាន់អាណាទានងនឹងឯងនៅពេលណាដែលយើងបានដឹងដោយបញ្ញាថាជ័យជំនះពិតប្រកបមានតែម្យ៉ាងគត់គឺឈ្នះសេចក្តីទុក្ខដែលជាសង្សារទុក្ខព្រោះបានបដិបត្តិកំចាត់តណ្ហាក្នុងចិត្តសន្តានរបស់ខ្លួនឯងនៅពេលនោះទើបយើងចេះស្លូតជាមួយនឹងអ្នកដទៃមិនយកអ្នកណាជាសត្រូវឡើយមានតែការចម្រើនមេត្តាស្ងប់ស្ងាត់អប់រំចិត្តប៉ុណ្ណោះសัพពេតសន្តិតន្ទេសៈសัพពេសង្ឃជីវិតੰពេយ៉ាងអត្តានាងឧបមង្កត្វាអ្នកហនយៈអ្នកឃេតយេសត្វទាំងឡាយគ្រប់ប្រាណតែងតក់ស្លុតនឹងអាជ្ញាព្រោះថាជីវិតជាទីស្រឡាញ់របស់សត្វទាំងពួងបុគ្គលគួរធ្វើឲ្យជាឧបមាហើយមិនគួរប្រហារដោយខ្លួនឯងមិនគួរប្រើគេឲ្យប្រហារឡើយបិដកភាគ52ទំព័រ49គ្រប់សាសនាដតីសត្វតែបង្រៀនមនុស្សឲ្យរត់គេចពីសេចក្តីទុក្ខដោយអត្តានុទិដ្ឋិគឺប្រកាន់តួខ្លួនជាអ្នកមានទុក្ខអស្ចារ្យណាស់ត្រង់ដែលព្រះពុទ្ធសាសនាបង្រៀនឲ្យសិក្សាកំណត់ដឹងទុក្ខឃើញឧបាទានខន្ធទុក្ខជាធម្មជាតិមានបច្ច័យជាបរមត្ថមិនមែនសត្វសត្វក្រន្តៃសន្និមត់ប៉ុណ្ណោះទើបមិនមាននៅអត្តានុទិដ្ឋិភ័យនិងពៀក្នុងលោកកំណាញ់ចរណែនអំនួតមេយាមខលៈគឺសត្វតែកើតឡើងអាស្រ័យនឹងអត្តានុទិដ្ឋិព្រះពុទ្ធសាសនាបង្រៀនឲ្យមានសតិរលឹកដឹងនៅរូបធម៌នាមធម៌កលទុកដោយបញ្ញាបានរួចចាក់ទុកព្រោះអស់សេចក្តីប្រកាន់ឈ្មោះថាភិរិយនិខេបੰសុខੰបិដកភាគ33ទំព័រ59មិនថារូបរាងមុខមាត់យ៉ាងណាមេត្តាព្រមដោយគុណធម៌ដតីទៀតបានធ្វើឲ្យមនុស្សយើងស្អាតល្អគួរគោរពកាលបើយើងបានសិក្សាចូលដល់បរមត្ថភាពយុត្តិធម៌ក្នុងបរមត្ថធ្វើឲ្យយើងសុខចិត្តគ្រប់រឿងទាំងអស់ព្រោះរោគយុត្តិធម៌ឲ្យខ្លួនឯងមិនបានទើបមានវិវាទគ្នាដើម្បីទាមទាររោគយុត្តិធម៌អំពីអ្នកដតីមាសពេជ្រជារបស់ប្រើប្រាស់ដោយបរមត្ថមិនមែនជារបស់យើងទេសេចក្តីប្រកាន់នាំឲ្យកើតទុក្ខសោកសៅមិនប្រកាន់ពេលណាកើតសុខពេលនោះពិតមែនតែរឿងអ្វីៗនោះកើតអំពីអ្នកដតីប៉ុន្តែវិបាកកម្មគឺបញ្ចវិញ្ញាណមានការឃើញជាដើមអត់មានអ្នកដតីណាមានអំណាចអាចសាងឲ្យយើងបានឡើយដឹងដូច្នេះហើយរមែងមិនជំពាក់តាក់ទិននឹងអ្នកដតីណាណាឡើយមានតែវិវេកធម៌ដោយភាពស្ងប់ស្ងាត់ក្នុងដំណើរជីវិតមានព្រះធម៌នាំផ្លូវប៉ុណ្ណោះរឿងក្នុងអតីតពិតជាគ្រូបច្ចុប្បន្នមិនយូរជាឱកាសអនាគតមិនខ្វល់ព្រោះស្គាល់ច្បាស់ផលប្រកបណាស់ច្បាស់តាមហេតុអ្វីដែលនាំឲ្យយើងសប្បាយចិត្តមិនមែនមានតែប្រាក់នោះទេហេតុអ្វីបានជាខំរកតែប្រាក់ទាំងមិនបានប្រយ័ត្នក្នុងជីវិតបង្ករឿងផ្សេងផ្សេងឲ្យកើតទុក្ខរាប់រឿងមិនអស់សឹងតែបណ្ដាលមកពីប្រាក់ទៀតផងមិត្តល្អក្ដីគុណធម៌ក្ដីសុទ្ធតែមានតម្លៃជាងប្រាក់ជាងអំណាចជាងចំណេះក្នុងលោកទាំងអស់